ตามโนมั้ยน่ะนៅទីតើនៅណាបាទនៅផ្ទះអូចឹងតមានអ្នកយកមកថែមទៀតមានអ្នកយកមកថែមទៀតមានអោយពុកគាត់យកមកអោយដែរផ្លៃអូត្រង់ទៀតធ្វើអូខាងមុនបងអ្នកធ្វើដល់ឡើងត្រង់លេងធ្វើបងអ្នកលក់វិញអោយគេធ្វើជំនួសតែចឹងយកមកទៅ
ីអ្នកធ្វើយើងចាំតាមប្រគល់បាទអឺនៅសៀមរាបបងកែវអស់ចឹងនៅទាំងអស់តែវាអត់ដល់ចាស់តើបងហើយវា3 4នាទីបងបើកដៅអូនកដៅអាពណ៌នេះដាក់លាក់ទៅអីបាទបងពណ៌ដាក់លាក់ទៅលាក់ខ្លួនអូនបងនេះទៅមកពួន5អោយអត់ចាំតិចបង